OK តោះមកមើលដំណើរកំសាន្តជាមួយខ្ញុំ នៅបារាយទឹកថ្លាយើងហ្នឹងថ្ងៃហ្នឹងគឺជាថ្ងៃទី1នៃបុណ្យអុំទូកយ៉ាថ្ងៃទី1នៃបុណ្យអុំទូកគឺមានមនុស្សជាច្រើនមកដើរលេងប៉ុន្តែឥឡូវនេះគឺខ្ញុំកំពុងតែថតនេះគឺមានតែគ្នាតែ2នាក់ទេគឺកំពុងតែជិះម៉ូតូបដាថតបដាហើយកុំភ័យថាអឺខ្ញុំជិះអញ្ចឹងថតចាំអត់ខ្លាចប៉ះពាល់ដល់គេឯងទេភ័យគឺទីនេះទៅទៅមនុស្សទេមានតែខ្ញុំ2នាក់ទេមកផ្លូវនេះគឺខ្ញុំបើកដាច់ហើយ ឥឡូវនេះគឺខ្ញុំកំពុងតែផ្ដិតយកទស្សនភាពដល់ស្មុគស្មាញនៅតាមផ្លូវបារាយយើងអឺទស្សនភាពនៅកំឡុងពេលនេះគឺវាស្រស់ស្អាតល្អ